បាទសួស្តីពុកម៉ែបងប្អូននៅក្នុង YouTube បាទសម្រាប់ថ្ងៃនេះគឺបងប្អូនបានរៀបចំជូននៅការធ្វើតម្រុយរបស់បងប្អូនបាទរៀបចំជូនពុកម៉ែបងប្អូនរួចរាល់ហើយសម្រាប់ថ្ងៃទី26បាទហើយសម្រាប់តម្រុយឆ្នោតបងប្អូនណាបងប្អូនកាលពីម្សិលមិញគឺអត់បានចេញឲ្យបងប្អូនទេបាទជាងខានមួយថ្ងៃណាបងប្អូនសម្រាប់កាលពីម្សិលមិញបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនបានធ្វើវីដេអូឲ្យបងប្អូនយកទៅផ្សងសំណាងលេងបាទចឹងអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនអ្នកដែលគាត់អត់ទាន់ Subscribe បាទជួយ Subscribe ម្នាក់មួយផងបាទហើយជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនផងដែរបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខល្អៗដើម្បីចែកជូនពុកម៉ែបងប្អូនបាទគឺមានម៉ោង4និងម៉ោង6ណាបងប្អូនណាបាទចឹងទេបងប្អូនណាមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនយើងទៅមើលលទ្ធផលកាលពីម្សិលមិញតិចសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់អត់ទាន់បានដឹងបាទសម្រាប់លទ្ធផលកាលពីម្សិលមិញម៉ោង4:30នាទីណាបងប្អូនបាទបងប្អូនសូមនិយាយចំពោះសមាជិកបន្តិចសម្រាប់សមាជិកកាលពីម្សិលមិញគឺយើងអត់បានចូលទេបាទសម្រាប់ម៉ោង4:30នាទីបាទហើយសម្រាប់ម៉ោង6:30នាទីគឺយើងបានចូលណាបងប្អូនណាសម្រាប់សមាជិកបាទយើងបានចូល36បាទប៉ុស A បាទយើងបានចូលប៉ុស A បាទយើងបានចូលត្រឡប់ប៉ុសក្រោមណាបងប្អូនណាបាទយើងចូល63បាទអញ្ចឹងយើងកាលពីម្សិលមិញសម្រាប់សមាជិកក៏គាត់បានគូសំដែរណាបាទយើងគិតថាវាល្អផងដែរសម្រាប់កាលពីម្សិលមិញយើងបានដើរមកវិញចំណេញតិចតួចណាបាទសម្រាប់កាលពីម្សិលមិញហើយចំពោះពុកម៉ែបងប្អូនណាដែលគាត់ចង់ចូលសមាជិកណាគាត់អាចតាក់ទងមកបងប្អូនបានតាមរយៈបាទ Facebook គាត់អាចគ្រាន់តែវាយពាក្យថាឆ្នោតយួនបាទយើងដកឃ្លាមកថ្ងៃនេះបាទហើយមានបញ្ជាក់ logo បែបនេះណាបងប្អូនណាបងប្អូនអាចចូលមកបានបាទសម្រាប់តម្រុយបាទការធ្វើតម្រុយរបស់បងប្អូនហើយចំពោះសមាជិកគឺបងប្អូនឲ្យបញ្ជាក់ប៉ុស្តិ៍ជូនបាទនឹងមានម៉ោង4និងម៉ោង6គឺមាន2វេនណាបងប្អូនណាអញ្ចឹងបងប្អូនមានបញ្ជាក់ម៉ោង4និងម៉ោង6ឲ្យបងប្អូនយកទៅលេងប្រចាំថ្ងៃតែម្ដងបាទហើយយើងគិតមួយខែពេញណាបងប្អូនណាបាទគិតមួយខែពេញចឹងទេសម្រាប់តម្រុយដែលបងប្អូនធ្វើរៀបចំជូនពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី26គឺបានរៀបចំជូនរួចរាល់ហើយបាទចឹងយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី26បាទគឺមានចំនួន4គ្រាប់ដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទសម្រាប់ថ្ងៃនេះណាបងប្អូនណាបងប្អូនគិតថាល្អបាទសម្រាប់ថ្ងៃនេះគឺតម្រុយដែលបងប្អូនឲ្យគឺគិតថាល្អបាទអញ្ចឹងបងប្អូនយកទៅផ្សងសំណាងណាមានម៉ោង4និងម៉ោង6បាទអាចយកទៅលេង2វេនបានហើយសូមបញ្ជាក់ណាបងប្អូនណាដែលគាត់ចង់តាក់ទងចូលសមាជិកអាចតាក់ទងបានណាគឺបងប្អូនបញ្ជាក់ប៉ុស្តិ៍ជូនបាទហើយនឹងមានលេខក្របតិចយកទៅផ្សងសំណាងជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃនេះបាទបងប្អូនសូមហៅតែម្ដងបាទសូមមាន48បាទ12 53និង9គត់ណាបងប្អូនណាចំនួន3គ្រាប់បាទហើយចំនួន4គ្រាប់បាទហើយសម្រាប់លេខអូសខ្ទង់គឺមានអូសខ្ទង់10បាទអូសខ្ទង់9បាទសម្រាប់ថ្ងៃនេះគឺល្អណាបងប្អូនណាគិតថាល្អបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន8 12បាទនិង904បងប្អូនគុណត្រឡប់ផងណាសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់តម្រុយដែលបងប្អូនឲ្យសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាបាទជូនពរពុកម៉ែបងប្អូនហេងសម្រាប់ថ្ងៃនេះមកយកទៅផ្សងសំណាងលេខបងប្អូនបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូបងប្អូនបាទអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ